តងនឹងរឿងទី1ទៅគឺរឿងអាញាធរចិនបង្ហាញរូបវីដេអូដែលឃើញលោក Gen Z ដែលត្រូវបានបញ្ជូនខ្លួនដល់ដៃសមត្ថកិច្ចចិននៅឯទឹកដីចិនទៅហើយបាទហើយតាមពិតបងប្អូនយើងឆ្ងល់ច្រើនហើយក៏សួរខ្ញុំម្ដងហើយម្ដងទៀតដែរថាតើហេតុអីបានជាអាញាធរកម្ពុជាសហការគ្នាជាមួយនឹងអាញាធរចិនចាប់បញ្ជូនលោក Gen Z ទៅប្រទេសចិនជាមួយនឹងជនជាតិចិន3នាក់ទៀតដែលជាប់ចោទពីបទជួញដូរឆបោកអនឡាញនោះហេតុអីក៏មិនមានរូបមួយសន្លឹកសូម្បីតែរូបថតមួយសន្លឹកហើយស្អីក៏គ្មានតែសេចក្តីជូនដំណឹងពីខាងកម្ពុជាហើយខាងចិននោះក៏មិនឃើញជូនដំណឹងអីអញ្ចឹងមិនសមមិញនេះក៏ប៉ុន្តែនៅថ្ងៃនេះគឺខាងក្រសួងសន្តិសុខសាធារណៈរបស់ប្រទេសចិនក៏បានបញ្ចេញវីដេអូមួយដែលមានរៀបរាប់ឬក៏ថាដែលមានរូបថតរូបវីដេអូលម្អិតអំពីដំណើរដែលលោក Gen Z នេះគឺត្រូវបានសមត្ថកិច្ចចិនដឹកទៅដល់ប្រទេសចិនហើយក៏យើងឃើញរូបគាត់ជាប់ខ្នោះនាំឡើងយន្តហោះនិងនាំចុះពីលើយន្តហោះវិញហើយនឹងមានជាថង់ខ្មៅមួយយ៉ាងឬម៉ាស់ខ្មៅមួយយ៉ាងគ្របក្បាលចិត្តហ្នឹងហើយក៏ដកបង្ហាញឲ្យឃើញថានោះគឺជារូបឬក៏មុខមាត់ពិតរបស់លោក Gen Z អីចឹងដូច្នេះចម្ងល់តកតងថាតើការចាប់លោក Gen Z ទៅប្រទេសចិនហ្នឹងគេបញ្ជូនខ្លួនហ្នឹងបញ្ជូនមែនតែនឬយ៉ាងណានោះចំណុចនេះគឺយើងដូចថាវាអស់ពីមន្ទិលវិមតិសង្ស័យអីទៀតហើយព្រោះអីអាជ្ញាធរចិនបានបង្ហាញរូបថតរូបវីដេអូនោះឲ្យប្រជាពលរដ្ឋបានឃើញគ្រប់គ្នាឲ្យអស់ចិត្តទៅហើយអ្វីដែលនៅជាការឆ្ងល់ទៀតនោះគឺថាហេតុអីបានជាគេចាប់លោក Gen Z ដែលមានសញ្ជាតិខ្មែរហើយបានលាឈប់ពីសញ្ជាតិចិនទៅហើយនោះបែរទៅជាបញ្ជូនទៅប្រទេសចិនទៅវិញខ្ញុំនឹងបកស្រាយរឿងនេះលម្អិតបន្ថែមទៀតនាពេលបន្តិចទៀតនេះក៏ប៉ុន្តែមុននឹងចូលដល់ចំណុចនេះខ្ញុំចង់ជម្រាបថាអាញាធរចិនជាពិសេសតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសចិនគឺអ្នកស្រីម៉ៅនីងបានប្រាប់អ្នកសារព័ត៌មាននៅក្នុងការធ្វើសន្និសីទព័ត៌មានថ្ងៃទី8ខែមករានេះដោយលោកស្រីបានសង្កត់ធ្ងន់ជាពិសេសតកតងនឹងចំណាត់ការរបស់អាញាធរចិនជាមួយនឹងអាញាធរកម្ពុជាដោយអាញាធរចិនអះអាងថានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលខ្មែរនិងរដ្ឋាភិបាលចិនដែលផ្ដល់នៅលទ្ធផលដ៏គួរឲ្យអស្ចារ្យបាទចិនចាត់ទុកថាកិច្ចសហប្រតិបត្តិការរវាងអាញាធរចិននិងអាញាធរខ្មែរនៅក្នុងការធ្វើបច្ចាប័នបាទចាប់បញ្ជូនលោក Gen Z ទៅប្រទេសចិននេះគឺជាសមិទ្ធិមួយដ៏អស្ចារ្យនៃភាពដៃគូគ្នារវាងប្រទេសទាំងពីរហើយអ្នកស្រីម៉ៅនីងក៏បានបដិញ្ញាឬក៏សន្យាថានឹងបញ្ចេញព័ត៌មានលម្អិតផ្សេងទៀតតកតងនឹងការចាប់ខ្លួនលោក Gen Z នេះថាតើមានព័ត៌មានលម្អិតហើយយើងមែនតើព័ត៌មានលម្អិតហ្នឹងយើងអត់ដឹងថាតើជាព័ត៌មានលម្អិតអ្វីទេគ្រាន់តែថាបងប្អូនទាំងអស់គ្នាយើងដឹងហើយថាមកដល់ម៉ោងនេះទាំងអាជ្ញាធរកម្ពុជានិងអាជ្ញាធរចិនអត់ទាន់បានចោទប្រកាន់លោក Gen Z ពីបទអ្វីមួយឲ្យប្រកាសនៅឡើយទេយើងអត់ឮបទចោទនេះទេយើងដឹងថាលោក Gen Z គឺត្រូវបានអាជ្ញាធររដ្ឋបរទេសជាច្រើនរួមទាំងចក្រភពអង់គ្លេសរួមទាំងសហរដ្ឋអាមេរិកផងបានចោទប្រកាន់មានទាំងដីកាទៅទៀតនៅអាមេរិកនេះគឺចោទប្រកាន់លោក Gen Z ពីបទបើកបនលបែងឬក៏មជ្ឈមណ្ឌលឆបោកអនឡាញដែលធ្វើឲ្យប៉ះពាល់ដល់ជនជាតិអាមេរិករាប់ម៉ឺនរាប់សែននាក់នឹងទឹកប្រាក់រហូតដល់ទៅជាង$15,000 លានជារូបិយវត្ថុ Bitcoins ហើយក៏មានជនរងគ្រោះនឹងផ្សេងទៀតនៅគ្រប់ប្រទេសឯណោះចឹងហើយបានជាចក្រភពអង់គ្លេសហ្នឹងក៏ចូលរួមបង្កកទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនរបស់លោកអុកញ៉ាឬក៏លោក Gen Z នេះនៅឯចក្រភពអង់គ្លេសចំណាត់ការរបស់កូរ៉េខាងត្បូងចំណាត់ការរបស់តៃវ៉ាន់សិង្ហបុរីផ្សេងទៀតហ្នឹងគេធ្វើស្រោចហើយគឺតាក់ទងទៅលោក Gen Z ហ្នឹងហើយអ្វីដែលជាចំណាត់ការនោះគឺយើងឃើញថាគេបង្កកទ្រព្យសម្បត្តិគាត់បានច្រើនសន្ធឹកហើយគ្រាន់តែថាការចាប់ខ្លួននេះគឺជាដំណាក់កាលដែលមែនតែនគឺជាការចាប់ខ្លួនដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែរព្រោះទើបតែមានការចាប់ខ្លួននៅពេលដែលដំណឹងតាក់ទងនឹងបញ្ហារបស់លោក Gen Z នេះមិនមែនមានទៅពេលនេះទេច្រើនឆ្នាំហើយក៏ប៉ុន្តែពុំមានចំណាត់ការអីទេព្រោះអីអារឿងឆបោកអនឡាញអារឿងបណ្ដាញអក្រិតជន
នៅក្នុងស្រុកខ្មែរអីហ្នឹងគឺអង្គការសហប្រជាជាតិអ្នកស្រាវជ្រាវវិទ្យាស្ថានជាតិរបស់អាមេរិកឬក៏ស្ថាប័នសិទ្ធិមនុស្សអីផ្សេងទៀតនៅអង្គការសង្គមស៊ីវិលហ្នឹងគេស្រាវជ្រាវឃើញច្រើនករណីហើយនឹងគេបានប្រាប់យូរហើយគ្រាន់តែថាមិនមានចំណាត់ការហេតុអីបានជាចំណាត់ការនៅពេលនេះហេតុអីបានជាចាត់ការនៅពេលនេះអ្នកស្រីម៉ៅនីងមែនតើបានបញ្ជាក់បន្ថែមទៀតថាអឺការដែលចាប់លោកណែ Gen Z ទៅកាត់ទោសនៅប្រទេសចិននេះគឺដោយសារតែរដ្ឋាភិបាលចិនក៏បានរកឃើញថាមានអក្រិតជនឬក៏ជនដែលប្រព្រឹត្តចូលដៃជាមួយនឹងក្រុម Prince Group ឬអង្គការ Gen Z នេះដែលជាជនជាតិចិននឹងជាច្រើនរូបផ្សេងទៀតនៅក្នុងការដែលឆបោកបើកមជ្ឈមណ្ឌលឆបោកអនឡាញដែលប្រព្រឹត្តទាំងនៅកម្ពុជាផងនិងមានប៉ះពាល់ដល់ជនរងគ្រោះជាជនជាតិចិនផងដែរដូច្នេះលោកស្រីថាព័ត៌មានដែលនឹងបញ្ចេញនេះមិនមែនបញ្ចេញតែរឿងលោក Gen Z ទេគឺនឹងបញ្ចេញថាបុគ្គលណាខ្លះទៀតបាទសំខាន់ថាបុគ្គលណាខ្លះទៀតដែលនៅជាប់ពាក់ព័ន្ធនឹងលោក Gen Z ហើយត្រូវសហការបន្ថែមដើម្បីចាប់ខ្លួនបញ្ជូនទៅកាត់ទោសនៅប្រទេសចិនបន្តទៅទៀតបើសិនជាមាននៅក្នុងប្រទេសកម្ពុជាអញ្ចឹងដូច្នេះរឿងនេះគឺជាចំណុចចាប់ផ្ដើមនៃយុទ្ធនាការដ៏ច្រើនឬក៏ស្មុគស្មាញបន្ថែមទៀតព្រោះមិនមែនជារឿងដែលចាប់លោក Gen Z នឹងចប់ទេព្រោះលោក Gen Z ម្នាក់ឯងនេះមិនអាចទៅជន់ផែនដីខ្មែរផ្អៀងទេដូច្នេះវាត្រូវមានខ្នងបង្អែកត្រូវមានបពពួកគូកនបនភឿននឹងដូចសឡកពឹសអញ្ចឹងបើសិនជាយុទ្ធនាការនេះពិតជាស្មោះស្ម័គ្រស្មោះត្រង់នៅក្នុងការពិតជាចង់រំលាយហេដ្ឋារចនាសម្ព័ន្ធក្រុមអង្គការចាត់តាំងរបស់ការឆបោកអនឡាញឲ្យដូចអ្វីដែលរដ្ឋាភិបាលកម្ពុជាកំទេចបំផ្លាញរំលាយគណៈបកសង្គ្រោះជាតិខ្ញុំជឿថាសហការជាមួយនឹងរដ្ឋាភិបាលចិនច្បាស់ណាស់គឺនឹងវែកមុខឃើញអក្រិតជនបន្ថែមច្រើនទៀតណាដែលរកគុកដាក់មិនបានផងទេបើតាមមើលទៅនោះឥឡូវនេះគឺតែយ៉ាងណាយើងចាំតាមដានព័ត៌មានតែជាទូទៅតាមទម្លាប់គឺអ្នកដែលទទួលខុសត្រូវគឺយ៉ាងច្រើនចំណាត់ការហ្នឹងគេចាត់ការម្នាក់ពីរអីចឹងទៅជាការបង្ក្រប់ទៅក៏ស្ងាត់បាត់ឈឹងទៅផ្សេងទៀតហ្នឹងក៏វិលទៅរកភាពប្រក្រតីដូចធម្មតាហើយក៏យើងចាំមើលតកតងនឹងរឿងការចាប់លោក Gen Z បញ្ជូនទៅប្រទេសចិននៅពេលដែលលោកបាត់បង់សញ្ជាតិចិនទៅហើយនេះគឺក៏នៅមានការវិភាគច្រើនផ្សេងទៀតតាមបណ្ដាញព័ត៌មានអន្តរជាតិដែរមាននិស្សិតមានបញ្ញវន្តដែលនៅសាកលវិទ្យាល័យចរចាសហរដ្ឋអាមេរិកហ្នឹងក៏បានចេញជាការវិភាគរបស់ខ្លួនពីរឿងតកតងនឹងថាហេតុអីបានជាកម្ពុជាត្រូវបញ្ជូនលោក Gen Z ទៅប្រទេសចិនជាទូទៅអ្នកវិភាគនៅក្រៅប្រទេសមិនឆ្ងល់នឹងរឿងលោក Gen Z មានសញ្ជាតិកម្ពុជាដែលជាសញ្ជាតិសមហ្នឹងឯងព្រោះជាទូទៅអ្នកនៅក្រៅប្រទេសយល់ច្បាស់ជឿច្បាស់ 100% ថាលោក Gen Z មានដើមកំណើតចិនដូច្នេះការដែលវិភាគសពបែបយ៉ាងរបស់អ្នកវិភាគនៅក្រៅប្រទេសគឺផ្ដោតខ្លាំងទៅលើថាបើគាត់ជាជនជាតិចិនដើមកំណើតចិនហេតុអីបញ្ជូនទៅចិនមិនបានតែប៉ុណ្្នឹងឯងដូច្នេះវាអត់មានអីភ្ញាក់ផ្អើលចំពោះគេចំពោះយើងភ្ញាក់ផ្អើលដោយសារអីយើងលោក Gen Z ដើមកំណើតចិនមែនក៏ប៉ុន្តែលាលែងសញ្ជាតិចិនទៅហើយសុំសញ្ជាតិខ្មែរបានសញ្ជាតិខ្មែរបានន័យថាគាត់ជាពលរដ្ឋខ្មែរស្របច្បាប់ដោយព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រខ្មែរមានន័យថាគាត់បាត់បង់សញ្ជាតិឬក៏សិទ្ធិសពបែបយ៉ាងក្នុងនាមជាជនជាតិចិននៅប្រទេសចិនហើយព្រោះគាត់អាចនឹងប្រើប្រាស់ឈ្មោះខ្មែរដើម្បីទៅទាមទារទ្រព្យសម្បត្តិអីដែលមាននៅប្រទេសចិនក្នុងនាមគាត់ជាពលរដ្ឋខ្មែរមិនអាចទាមទារក្នុងនាមគាត់ជាពលរដ្ឋចិនទៀតទេព្រោះគាត់បោះបង់សញ្ជាតិចិនបាត់ទៅហើយនេះបើតាមការបកស្រាយសាមញ្ញតាមន័យច្បាប់ព្រោះអាផលលៀបឬក៏ការទទួលបានកម្រៃផលប្រយោជន៍អត្ថប្រយោជន៍សង្គមអីផ្សេងនៅពេលដែលមនុស្សម្នាក់បោះបង់សញ្ជាតិរបស់ប្រទេសនោះគឺបើសិនជានេះហ្នឹងគឺការកាតព្វកិច្ចបង់ពន្ធក្នុងនាមជាប្រជាពលរដ្ឋកាតព្វកិច្ចទទួលផលក្នុងនាមជាប្រជាពលរដ្ឋចិនគឺបាត់អស់ដោយស្វ័យប្រវត្តិហើយគឺបានន័យថាគាត់អាចទទួលផលអាស្រ័យផលក្នុងនាមជាប្រជាពលរដ្ឋខ្មែរហើយបើសិនជាគាត់ត្រូវបង់ពន្ធទៅប្រទេសចិនគឺបង់ពន្ធនៅក្នុងករណីទៅលើក្រុមហ៊ុនគាត់ក្នុងនាមឈ្មោះខ្មែរដែលរកស៊ីពាក់ព័ន្ធនឹងទំនិញឬក៏របរឬក៏សេវាអីផ្សេងទៅសហរដ្ឋទៅប្រទេសចិនតែប៉ុណ្ណោះឯងក៏ប៉ុន្តែនៅក្នុងន័យនេះគឺអាជ្ញាធរខ្មែរសម្រេចចិត្ត
ដកសញ្ជាតិរបស់គាត់ចេញវិញហើយចាប់បញ្ជូនគាត់ទៅប្រទេសចិនវិញការដកសញ្ជាតិនិងចាប់បញ្ជូនគាត់ទៅប្រទេសចិននេះក៏ពុំមានជាបទចោទឬក៏កំហុសឆ្គងអីឲ្យច្បាស់លាស់ថាឥឡូវលោកចិនស៊ីត្រូវបានព្រះមហាក្សត្រដកសញ្ជាតិទៅវិញហើយដោយហេតុផលថាគាត់ត្រូវបានចោទប្រកាន់ពីបទនេះបទនោះអីចឹងទៅដើម្បីបើកដៃឲ្យអាជ្ញាធរចិនចាប់បញ្ជូនគាត់ទៅឬក៏សហការចាប់បញ្ជូនគាត់ទៅចិននិយាយទៅការដកសញ្ជាតិខ្មែរវិញនេះគឺអាចជាការបើកផ្លូវឲ្យរដ្ឋាភិបាលកម្ពុជាមានហេតុផលគ្រប់គ្រាន់ថាគាត់លែងជាសញ្ជាតិខ្មែរទៅហើយដូច្នេះគឺបញ្ជូនទៅចិននេះអត់ខុសទេក៏ប៉ុន្តែអ្វីដែលយើងនៅឆ្ងល់ថាតើគាត់ខុសអីរដ្ឋាភិបាលកម្ពុជាដកសញ្ជាតិគាត់ដោយកំហុសអីព្រោះការដកសញ្ជាតិរបស់នរណាម្នាក់វាទាល់តែត្រូវរកឃើញតាមប្រព័ន្ធតុលាការដែរមិនអញ្ចឹងហើយព្រោះឥឡូវយើងមើលមានច្បាប់សញ្ជាតិយើងកម្ពុជាអាចដកសញ្ជាតិបាននៃសញ្ជាតិគេផ្ដល់ឲ្យបានក៏គេមានសិទ្ធិដកទៅវិញបានដែរក៏ប៉ុន្តែការដកសញ្ជាតិនេះវាគួរតែឆ្លងកាត់តាមនីតិវិធីត្រឹមត្រូវអីតាមប្រព័ន្ធតុលាការប្រព័ន្ធជំនុំជម្រះទោសខុសអីពីប័ណ្ណអីអញ្ចឹងដែរឬក៏អាជ្ញាធរអាចនឹងកំណត់ថាចង់ដកសញ្ជាតិអ្នកណាដកឲ្យដូចស្ពីអញ្ចឹងទៅឬក៏យ៉ាងម៉េចខ្ញុំមិនដឹងដែរព្រោះនីតិវិធីបើរឿងដកសញ្ជាតិនេះវារៀងស្មុគស្មាញដែរព្រោះអីវាមានច្បាប់ការពារថែរក្សាខ្លាចរដ្ឋាភិបាលនឹងចេះតែធ្វើអីតាមតែអំពើចិត្តទៅធ្វើឲ្យអាការដកសញ្ជាតិហ្នឹងវាដូចដកស្ពៃដែរណាខ្ញុំនិយាយនេះអត់មានការពារលោកចិនស៊ីមិនឲ្យគេដកសញ្ជាតិគាត់ឬក៏យ៉ាងណាទេព្រោះអីអានេះជាសមត្ថកិច្ចរបស់រដ្ឋាភិបាលកម្ពុជាគ្រាន់តែថាយើងមានវិមតិសង្ស័យមួយថាតើគាត់ខុសអីឲ្យប្រកាសយើងដឹងថាសហរដ្ឋអាមេរិកចោទប្រកាន់គាត់ពីបទនេះបទនោះក៏ប៉ុន្តែរឿងមួយដែលគួរឲ្យចាប់អារម្មណ៍គឺរដ្ឋាភិបាលអាមេរិកចោទប្រកាន់លោកចិនស៊ីពីបទល្មើសច្រើនណាស់ប៉ុន្តែអត់ទាន់បានកាត់ទោសលោកចិនស៊ីឲ្យជាប់គុកឬក៏ត្រូវទទួលទោសចំពោះបទល្មើសគាត់នៅឡើយទេបាទរឿងនេះគឺជាអង្គហេតុពិតមួយដូច្នេះព័ត៌មានតាក់ទងនឹងការផ្ដន់ទាទោសលោកចិនស៊ីឲ្យទទួលទោសអីហ្នឹងគឺខ្ញុំរកមិនទាន់ឃើញទេបាទនិយាយទៅគឺគ្មានតុលាការណាមួយនៅសហរដ្ឋអាមេរិកបានផ្ដន់ទាទោសលោកចិនស៊ីឲ្យទទួលទោសពីបទចោទប្រកាន់នៅឡើយទេគ្រាន់តែថាមានដីកាចោទប្រកាន់ហើយសហរដ្ឋអាមេរិកកំពុងតែរងចាំសហការជាមួយនឹងរដ្ឋាភិបាលក្រៅប្រទេសជាពិសេសរដ្ឋាភិបាលកម្ពុជាដើម្បីចាត់ការលោកចិនស៊ីតែប៉ុណ្្នឹងឯងដើម្បីនាំខ្លួនយកមកជំនុំជម្រះទោសនៅមុខតុលាការអាមេរិកឬក៏នៅក្នុងប្រព័ន្ធតុលាការណាមួយទៅតាមការចោទប្រកាន់ដែលអាមេរិកបានកំណត់រួចទៅហើយតែជាទម្លាប់នៅពេលដែលអាមេរិកចោទប្រកាន់ជនណាម្នាក់នៅក្នុងដែនសមត្ថកិច្ចរបស់អាមេរិកបែបនេះជននោះគប្បីធ្វើបច្ចាប័នហើយត្រូវយកមកកាត់ទោសនៅដែនសមត្ថកិច្ចរបស់អាមេរិកដូចលោក Maduro អញ្ចឹងនៅពេលដែលរដ្ឋាភិបាលតុលាការអាមេរិកនៅបរិយាញូវយ៉កចោទ